ស្ដីសាសនាសាសនាមកសុស្ដីជុំមើលទស្សនាវីដេអូរបស់ខ្ញុំបាទខ្ញុំមានកំពេចតន់នឹងវគ្គទី2បាទគឺខ្ញុំជំនុំផ្លេចបាទលំហាត់កំពេចគឺជាភាគទី2ហើយទីមួយគឺថារកចំនួនកំពេចអិចទីត្រាច់ក្នុងថាក្នុងសំណុំចំនួនកំពេចក្រោមបាទទីមួយកហ្នឹងពីបាន 2x ដល់នឹង y រារបូកជាមួយនឹង e កតានឹង 2x បូកនឹង y រារស្មើនឹង2ដល់ pe ខ x ដល់នឹង t y រារបូកជាមួយនឹង e កតានឹង x បូកជាមួយនឹង 2e រារស្មើនឹង1ដល់ 3e ចំណែកចំណុចកហ្នឹង x ដល់នឹង y រារបូកជាមួយនឹង e កតានឹង x បូកនឹង y ស្មើនឹង2បាទនេះគឺឲ្យរកចំនួនពិត x y លក្ខណៈដូចដាក់ស្រាយសម័យកាលដែរដោះស្រាយប្រព័ន្ធសម័យកាលដែរអញ្ចឹងខ្ញុំនឹងមកបង្ហាញបន្តិចទៀតនេះគឺជាចម្លើយរបស់វាបាទរកចំនួនពិត x y ក្នុងសំណុំកំពេចខាងក្រោមបាទចំណុចកយើងដាក់មកយើងបានផ្នែកពិតស្មើនឹងផ្នែកពិតផ្នែកនិមិត្តនឹងស្មើនឹងផ្នែកនិមិត្តអញ្ចឹងយើងបានមកចឹងអាផ្នែកពិតនេះ 2x ដល់នឹង y ស្មើនឹង2នេះហើយអាផ្នែកនិមិត្ត e ស្មើ e នេះផ្នែកនិមិត្តគឺ 2x បូកចំនួន y ស្មើនឹងដល់2យើងដាក់ជាប្រព័ន្ធសមីការមកយើងគុណអង្គខាងនេះស្មើនឹង11អង្គទី1ហ្នឹងកសោមទី1គឺគុណ11ដើម្បីស៊ីសងវាបាទស៊ីសងបាន 2y ស្មើនឹង14យើងទាញបាន y ស្មើនឹង14ចែកឲ្យ2បោះ2ទៅខាងមុខបោះទៅបានចែកអញ្ចឹង4ចែក2ស្មើនឹង12បាទនេះគឺជាវីដេអូអញ្ចឹងចម្លើយវាបានឃើញហើយគឺ y ស្មើនឹងស្មើនឹងដល់2អញ្ចឹងយក y ស្មើដល់2ចំនួនក្នុងសមីការមួយនេះបាទអញ្ចឹងសូមបងប្អូនបាទនេះគឺយក y ស្មើដល់2ចំនួនក្នុងសមីការមួយអញ្ចឹងគេបានដល់មកបាន 2x ដល់នឹង y ស្មើនឹង2ទាំងទាញដល់ 2x មកទាញដល់ 2x ស្មើនឹង22បូក4បាទនេះខ្ញុំសេះខុសទីបាទគឺ2បូក4ទីបាទគឺបោះមកបាន2បូកនឹង y ស្មើនឹង x 4ចែកឲ្យ2ស្មើនឹង2បាទនេះចម្លើយវាបានx ស្មើនឹង 2y ស្មើនឹង12ចំណុចខចំណុចខគេឲ្យរកដូចគ្នារកចំនួនពិត x និង y បាទយើងតឹមវាទៀតមកយើងតឹមអាផ្នែកពិតដោយផ្នែកពិតផ្នែកនិមិត្តដោយផ្នែកនិមិត្តបាទយើងតឹមវាស្មើគ្នាហើយយើងតឹមវាហើយយើងដកវាព្រោះវាមានសញ្ញាដកគ្នាយើងបំបត្តិអង្គបំបត្តិអង្គមកខាងមកអញ្ចឹង x ដក xវាស្មើ0នឹងអត់សេទេដក 2x ដក2វាស្មើនឹងដក4
1ដកនេះដកគុណ10វិបោកអញ្ចឹង1បូក3ស្មើនឹង4អញ្ចឹងទាញ y ស្មើនឹងដក1អញ្ចឹងយក y ទៅស្មើនឹងដក1ចំនួនក្នុងសមីការ1បាទសមីការ1យើងបាននេះអញ្ចឹងយើងទាញ x មកស្មើនឹង1បូកជាមួយនឹង2 y ហ្នឹងស្មើដក1ជាងដក1មកអញ្ចឹងដក2បូក1ស្មើនឹងដក1បាទនេះគឺជាចំណោយចំណុចខគឺដូចនេះយើងបាន x ស្មើនឹងដក1និង y ស្មើនឹងដក1បាទចូលចំណុចកម្ដងទៀតបាទចំណុចកក៏ដូចគ្នាដែរគេឲ្យរកចំនួនប៉ិត x និង y បាទយើងផ្ទឹងវាទៀតមកតាមផ្នែកប៉ិតនិងផ្នែកប៉ិតផ្នែកនិមិត្តដល់ផ្នែកនិមិត្តបាទយើងផ្ទឹងហើយគឺ x ដកនឹង y ស្មើនឹង2អា x បូកជាមួយនឹង y ស្មើ0នេះដោយសារគេអត់សរសេរចឹងវាមាន0យើងដាក់ឡើងមកគឺ0 0 e មកខ្ញុំសេមើលដោយសារគេមិនសេរមកជាមួយនឹង0នេះគឺមិនសេទេយើងពីបាន x ផ្នែកនិមិត្តស្មើនឹងផ្នែកនិមិត្តគឺបាន x បូកជាមួយនឹង y ស្មើនឹង0ទាំងសមីការ1និងសមីការ2អញ្ចឹងយើងយកវាមកដើម្បីបូកបំបាត់អស់មកខាងដើម្បីរកចំនួនប៉ិតបាទនេះគឺមានសញ្ញាដូចគ្នាអញ្ចឹងយើងសម្រួលមក x ដក x ស្មើនឹង0បូកចូលគ្នាខ្ញុំ click ដាក់សញ្ញាមកទៀតសន្ទុះបាទគ្នាបាទហើយគឺបូកបញ្ចូលគ្នាមកវាបានដកវាបាន 2x បាទនេះបូកចូលគ្នាបាន 2x ស្មើនឹង2បាទគឺ x នេះស្មើនឹង1ហើយយកអា x ស្មើនឹង1ចំនួនក្នុងសមីការ1ចឹងយើងទីបានគឺ x ស្មើនឹងដក2សមីការ1នឹង x ស្មើនឹង x ដក y ស្មើនឹង2បាទនេះ2សមីការ1ចឹងយើងទាញ y ស្មើនឹង y ស្មើនឹង2បោះ x ទៅអមខាងស្មើនឹងដល x ចឹង2ដល1ស្មើនឹង1បោះ1នេះទាញ y ទៅបោះ1ទៅខាងអង្គទី2ស្មើនឹងដល1ចឹងដូចនេះ x ស្មើនឹង1 y ស្មើនឹងបូក2បាទបាទនេះចាំមកកែខ្លែងនេះបន្តិចបាទនេះគឺចម្លើយដែលយើងរកចំនួនប៉ិតបាទយកចំនួនប៉ិតក្នុងសំណុំ complex ខាងក្រោមបាទសម្រាប់បកស្រាយហើយសូមអរគុណដែលបានទស្សនារបស់ខ្ញុំជួយចុច Subscribe នៅ